ជាមនុស្សស្រីបកកាយខាងរកស៊ីតែមកមុខគឺអត់គ្រប់គ្រាន់ទេត្រូវតែស្អាតឆ្លាតរឹងមាំហើយចំណាប់ជំនួនខាងចក្រានជើងឆ្នាំងទៀតទៅល្អដឹងថាបើយើងបកកាយខាងរកស៊ីតែមកមុខយើងមិនអាចមានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើម្ហូបអីទៀតទេតែយើងក៏គួរតែចេះដើម្បីសម្រាប់មនុស្សដែលយើងស្រឡាញ់ព្រោះវាជាក្តីសុខមួយផ្នែកក្នុងរង្វង់គ្រួសារចេះហើយអត់មានពេលធ្វើបើសារជាងមានពេលហើយអត់ចេះធ្វើសាកសម័យមើលបើយើងមានកូនឬប្តីគាត់ឃ្លានអីហើយយើងធ្វើឲ្យពួកគាត់ញ៉ាំណាក្តីសុខមួយក៏កើនឡើងមកកម្រិតទៀតខ្ញុំអត់ដឹងអ្នកផ្សេងគាត់យ៉ាងម៉េចទេតែសម្រាប់ខ្ញុំពេលលឺមនុស្សដែលគាត់ឯងស្រឡាញ់ឃ្លានអីហើយយើងធ្វើឲ្យពួកគាត់ញ៉ាំណាពេលដែលគាត់ញ៉ាំហើយគាត់អញញ៉ាំអារម្មណ៍នេះគឺជាក្តីសុខធំបំផុតសម្រាប់ខ្ញុំព្រោះពេលខ្លះយើងគិតថាមានលុយនឹងសប្បាយចិត្តតែពេលខ្លះលុយអាចទិញក្តីសុខមួយចំនួនបានទេព្រោះក្តីសុខខ្លះត្រូវយកបេះដូងនិងក្តីស្រឡាញ់មកបង្កើតអញ្ចឹងវីដេអូមួយនេះមិនមែនខ្ញុំប្រអាប់បងមកស្រីៗថាគាត់អត់ចេះធ្វើម្ហូបទេណាតែជាអ្វីដែលខ្ញុំចង់ចែករំលែកតែញ៉ាំអីក្រៅគឺជាក្តីសុខមួយផ្នែកតែក្តីសុខដែលយើងធ្វើឲ្យមនុស្សដែលខ្លួនឯងស្រឡាញ់ដោយផ្ទាល់អារម្មណ៍ពីរហ្នឹងគឺខុសគ្នាបើអត់ជឿបងមកអាចសាកធ្វើមើលពេលដែលឮអឺមនុស្សដែលយើងស្រឡាញ់តែសារថាឆ្ងាញ់ណាអារម្មណ៍ពីរហ្នឹងគឺជាក្តីសុខធំបំផុតអញ្ចឹងបងមកស្រីៗកុំភ្លេចណាយើងចេះអីតិចតួចក៏យើងធ្វើទៅដើម្បីបង្កើតក្តីសុខមួយផ្នែកទៀតក្នុងរង្វង់គ្រួសារពេលដែលកូនឬក៏ប្តីយើងឬក៏មនុស្សដែលយើងស្រឡាញ់គាត់